បាទជំរាបសួរដែលសួស្តីបាទទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះជាវីដេអូ vlog កាលពីឆ្នាំទៅទេហ្នឹងហើយអាហ្នឹងខ្ញុំទៅចូលរួមកម្មវិធី Sky Fest នៅក្រុងបរសេនុពុកម៉ែបងប្អូនហ្នឹងហើយតែគាត់ថាខ្ញុំទុកវីដេអូនេះចោលយូរហើយមួយឆ្នាំជាងអត់បានកាត់ផុសដោយសារតែឡើងតែរវល់ធ្វើការងារផ្ទះហើយក៏ដូចជាធ្វើជាការធ្វើអីចឹងទៅវាអត់សូវមានពេលរហូតហ្នឹងនេះឆ្លៀតតណែហ្នឹងហើយឆ្លៀតកាត់វីដេអូតែហ៊ាន ទុកវែងទេហ្នឹងហើយខ្លាចអត់យើងអត់មានពេល voice សលេងផងហើយណាមួយពេលវេលាយើងធ្វើការយើងរវល់ច្រើនចឹងណាពុកម៉ែបងប្អូនហើយបន្ទាប់ពីយើងចូលញ៉ាំអីហើយហ្នឹងហើយយើងធ្វើដំណើរចេញពីក្រុងកពតហ្នឹងហើយទៅដល់ផ្លូវដែលកាន់តែស្រួលជិះហើយនេះ បងប្អូនមើលតែដឹងហើយហុយដលំជិះមកខ្ញុំមិនដឹងថាក្តាតឬមួយក៏អីទេខ្ញុំអត់សូវច្បាស់ផ្លូវដែរព្រោះថាខ្ញុំយូរៗខ្ញុំទៅម្ដងទេហ្នឹងហើយអញ្ចឹង យើងធ្វើដំណើរពីផ្លូវជាតិដល់ផ្លូវលំតែណាម៉ូតូយើងកង់ដូចទូចយើងបាក់ធ្វើដំណើរបន្តិចដោយសារតែវាមានថ្មមានគ្រោះឲ្យធំធំចឹងណាបងប្អូនបាទបន្ទាប់នឹងមកក៏នៅមិនទាន់ផុតដែរបាទនៅមកកណាត់ទៀតណានេះចិត្តដល់6វារិញហើយចឹងនៅតែហុយសលោមដែរទេដោយសារតែមានឡានហ្នឹងឲ្យធ្វើដំណើរច្រើនមិនថាឡានធំមិនថាឡានតូចទេហើយគឺខ្ញុំអ្នកដប់ចឹងទៅមិនបាច់មើលទេបាទទៅកង់អី ហើយមកដល់នេះឃើញថាស្រេកទឹកហើយក៏ដាក់ទឹកអំពៅអ្នកមកកំប៉ុងសិនបន្ទាប់មកហ្នឹងហើយតេទៅមិត្តភ័ក្តិខ្ចីបន្ទប់វាងូតទឹកសិនពុំខ្ញុំមិនមិត្តភ័ក្តិហ្នឹងហើយធ្វើការនៅកំពង់សោមច្រើនអ្នកដែរអញ្ចឹងសុំបន្ទប់ខ្ចីងូតទឹកសិនបន្ទាប់មកថ្ងៃត្រង់ហេវពេកក៏ចូលដាក់បាយអ្នកមួយចានសិនបន្ទាប់មកបានយើងធ្វើដំណើរតទៀតបាទមកដល់ឆ្នេររៀមហើយហ្នឹងហើយ ហើយនេះគឺផ្លូវដែលយើងធ្វើដំណើរទៅកន្លែងកម្មវិធីណាបងប្អូនណាផ្លូវវាស្អាតណាស់បងប្អូនអើយធំល្វឹងល្វើយហើយមកដល់នេះគឺអន់តែចិត្តដល់ខ្លោងវាចូលហ្នឹងហើយយើងមើលពីចងាយទៅក៏ស្រស់ស្រាយដែរដោយសារតែឃើញខ្លែងហើយមានច្រើនមែនតើហ្នឹងហើយហើយចូលមកដល់ក្នុងបាទក៏យើងធ្វើការយកសម្បត្តិពីបងបងណាហើយសម្បត្តិនេះផងដែរគឺធ្វើការអរគុណទៅដល់បងរឿងដារ៉ូក៏ដូចជាតងហនិងបងស៊ីធឿនណាជាសរុបមករួមការងារនៅ Sky Fest ដែលគាត់ហ្នឹងហើយ ឧបត្ថម្ភចំនួនស្ពត2 អរគុណច្រើនបងហើយអត់ដឹងថាមានឱកាសណាបានជួបគ្នាទៀតទេយើងចូលមកដល់យើងផ្ញើម៉ូតូផ្ញើឲ្យបងប្អូនយើងធ្វើដំណើរចូលមកក្នុងមកហ្នឹងហើយតាមផ្លូវដែលគេបានរៀបចំទុកឲ្យភ្ញៀវគាត់ធ្វើដំណើរចូលទស្សនាចូលលេងកម្សាន្តហ្នឹងហើយហើយហ្នឹងហើយមិនបាច់មើលមុខទេបាទខ្មៅបាច់អស់ហើយព្រោះដើរកាត់ថ្ងៃគ្មានមួកគ្មានម៉ាស់ទេបាទចង់ឃើញថាផ្លូវធ្វើដំណើរចូលអត់ទាន់មានមនុស្សច្រើនទេពុកម៉ែបងប្អូនហ្នឹងហើយ កាលណាថ្ងៃក្តៅពេកហើយខ្ញុំទៅនេះអំឡុងចូលម៉ោងម៉ាននេះដូចជា2:11ហ្នឹងហើយពេញថ្ងៃពេញក្តៅហើយមកដល់មានកន្លែងកំសាន្តជាច្រើនបាទមានកន្លែងជិះឡានជិះអូបជិះអីអូច្រើនណាស់បងប្អូនម៉ូតូទឹកម៉ូតូទៀតដល់ណាយើងដើរចូលគឺរកតែស្តង់ខ្លែងនេះបាទហើយមកដល់នេះគឺយើងអើតលើមកលើឃើញបាទ ខ្លែងនៅក្នុងអាណាខ្ញុំអត់បានថតនេះទេគឺយើងដើរទៅចូលយកតែម្ដងបាទនោះហមហមអញ្ចឹងមុខសញ្ញាយើងគឺហ្នឹងហើយរកស្តង់ហ្នឹងហើយកន្លែងណាយើងតាំងពីពណ៌ខ្លែងហ្នឹងហើយមានលោកគ្រូលោកគ្រូមានបងបងគាត់ចូលរួមមកច្រើនអញ្ចឹងយើងដើរសំដៅទៅយើងកុំខ្វល់ពីអីទាំងអស់ហើយនៅក្នុងហ្នឹងក៏មានការលក់របស់របរញ៉ាំជាច្រើនហ្នឹងហើយហើយមកដល់នេះបាទឃើញថាមានខ្លែងបាទលោកគ្រូលោកគ្រូក៏ដូចជាបងបងណាគាត់ឡើងបណ្ដាបណ្ដាហើយ នេះក៏ណាជាការបង្ហោះបាទបន្តិចបន្តួចហ្នឹងហើយយើងក៏គ្រាន់តែការបង្ហោះតាំងពីពណ៌នៃការចូលរួមរបស់យើងហ្នឹងហើយមានខ្លែងច្រើនមួយម៉ែបងប្អូនបាទហើយខ្លែងមួយមួយសុទ្ធតែស្អាតស្អាតហើយហ្នឹងហើយហើយមានប្រទេសចូលរួមជាច្រើនបាទនេះមានពេញប៉ោងមានមឹកមានស្អីខ្លះហើយលោកអើយបំបែលអីណាពេញទឹកពេញដីហើយនេះឥឡូវនេះវ័នខ្ទេចហើយខ្លែង នេះគឺខ្លាញ់បងរឿងរគាត់ប្រាប់ថាគាត់ធ្វើដោយផ្ទាល់ហ្នឹងហើយសមិទ្ធផលថ្មីរបស់គាត់ហើយឧបត្ថម្ភដោយកាល់តិចបាទវាជពាក់វិវ័នកតុយគ្នាអញ្ចឹងទៅយើងក៏ធ្វើការដោះឲ្យមើលឆ្អឹងមើលអីកន្លែងណាបាក់បែកអីយើងធ្វើការយកចេញដើម្បីយើងតម្លើងថ្មីយកទៅដាក់ថ្មីទៀតអញ្ចឹងហើយខ្លែងបាទមានច្រើនមែនតើហ្នឹងហើយរាប់រយខ្លែងណា ហើយមេតិចបន្តិចក៏ឃើញបងបងនេះបាទគ្នាគាត់3 4នាក់នេះគាត់មកលេងអាខ្លែងពជាដៃនេះបាទហោះឆ្វេងឆ្វាយឆ្វេងឆ្វាយដូចតិចកម្មហ្នឹងខ្ញុំឃើញតំណងក៏ដាក់មកប៉ុស្ហ្នឹងហើយតែអត់បានទៅចិត្តគាត់សុំគាត់សាទេព្រោះយើងអត់ចេះលេងខ្លាចខូចរបស់គេទៅធ្ងន់កក់អឿបហើយឥឡូវនេះមានឃើញខ្លាយឡើងបណ្ដាបណ្ដាទៀតហើយបងប្អូនណា មួយហ្នឹងមានតែ2អីទេឥឡូវឃើញខ្លាចឯកខ្មែរយើងឡើងបន្តបន្តទៀតហើយហើយនេះសមិទ្ធផលឲ្យបាក់បាទឥឡូវយើងយកមកទុកក៏ដូចជាថែមថយឆ្អឹងណាដើម្បីយើងធ្វើការបាទទុកបង្ហោះថ្ងៃក្រោយទៀតហើយមេឃរៀងនៅក្តៅទេបងប្អូនណាជាងម៉ោងវាចូល3 4ហើយហ្នឹងហើយអញ្ចឹងយើងឃើញថាភ្ញៀវគាត់បុកមកបដាបដាហើយហ្នឹងហើយហើយនេះពងតែរៀបចំឡើងមួយទៀតហើយបងប្អូនណាអញ្ចឹងអឺបងតង់គាត់ពងរៀបចំណាចងឆ្អឹងចងអីឥឡូវនេះបានឡើងហើយបងប្អូនអូយហោះខ្សែត្រង់ភ្លឹងបងប្អូនឲ្យខ្លែងមិនមិនធូរទេពុកម៉ែបងប្អូនអាឃើញឆ្អឹងតូចតូចនេះតែម៉ែអើយអត់កតុយទៀតកដងទៀតអូតង់ផ្អឹសហើយខ្ញុំនេះកណ្ដាលថ្ងៃក្តៅគេធ្វើឌីឯងប្រុសស្អាតហើយបាទបាច់មើលទេសម្បុរខ្មោចដូចកបីហ្នឹងព្រោះអត់មានចេះពាក់មួកពាក់ម៉ាស់ដូចគេហ្នឹងហើយអញ្ចឹងទៅហាលថ្ងៃដើម្បីបញ្ចេញសម្រស់ដល់ខ្មៅងងឹតហើយនេះពុកម៉ែបងប្អូនណាកាន់បានមួយសន្ទួក៏ឆ្លៀតដាក់ពីមុខឲ្យពុកម៉ែបងប្អូនមើលបន្តិចទៅហ្នឹងហើយមានអីតឹងរបស់គេដែរហើយក៏ស្អាតបាទខ្លាយហោះស្អាតហន់នឹងល្អហើយពេលល្ងាចឡើងហ្នឹងហើយមេតិចឃើញថាពុកម៉ែបងប្អូនយើងគាត់ចូលរួមច្រើនបាទខ្ញុំនេះគាត់ដើរទៅកាន់ឆ្នេរបន្តិចទៅហ្នឹងហើយដើម្បីស្រូបយកខ្យល់អាកាសបរិសុទ្ធពីសមុទ្រណាហ្នឹងហើយមើលនារីនារីស្អាតស្អាតអីចឹងទៅជាចំណៃភ្នែកជាចំណាប់អារម្មណ៍មួយអារម្មណ៍យើងស្រស់ស្រាយហើយបន្ទាប់នោះមកក៏យើងធ្វើការត្រឡប់មកវិញណាដោយសារតែខ្ញុំអត់សូវមានពេលច្រើនបងប្អូនណាមកដល់នេះឆ្លៀតដាក់មកប៉ុស្តិ៍ទៀតហ្នឹងហើយកន្លែងបថោងតោងស្បៃហ្នឹងហើយហើយនៅចុងវីដេអូក៏មានវីដេអូកំប្លែងមួយដែរបងប្អូនណាខ្ញុំអត់ voice សលេងនេះទុកឲ្យបងប្អូនស្ដាប់តែម្ដង។